អនុញ្ញាតគោរពនឹងជម្រាបសួរអស់លោកស្រីអ្នកនាងកញ្ញានិងប្រិយមិត្តទាំងអស់គ្នាជាទីមេត្រីម្ដាយចិត្តខ្មៅឲ្យនាងផឹកស្រាតាំងពីអាយុ 1 ខួបរហូតដល់អាយុ 13 ឆ្នាំនាងញៀនស្រាអត់មិនបានហើយបណ្ដាលឲ្យមិត្តរបស់គាត់រំលោភទានយោងតាមទំព័រ កតក្នុងផ្ទៃម្ដាយមានកំណុំម្ដាយមិនចង់ឲ្យរស់ទេម្ដាយតែងតែទុកចោលនៅផ្ទះតាមវាលស្រែទុកឲ្យស្រមោចក្រហមរោមដើម្បៅពេញខ្លួនបំណងមិនចង់ឲ្យរស់តែនាងនៅតែអាចរស់បានអាយុជិត 1 ខួបម្ដាយឲ្យញ៉ាំស្រាសរហូតញៀនដល់សពថ្ងៃនេះរៀងរាល់ព្រឹកម៉ោង 4 ទៀបភ្លឺម្ដាយនឹងកូនតែងតែងើបដឹកដៃគ្នាទៅផឹកស្រានាងតូចស្រវឹងស្រារៀងរាល់ថ្ងៃ ពេលខ្លះផឹករហូតដល់សន្លប់ត្រូវអ្នកជិតខាងយកទៅពេទ្យសង្គ្រោះបន្ទាន់ពេលនេះនាងញៀនស្រាអត់ស្រាមិនបាននាងប្រាប់ខ្ញុំថាអត់បាយបានតែមិនអាចអត់ស្រាបានទេហឹមពិតជាសង្វេកពេកហើយតើមានម៉ែពុកប៉ុន្មានអ្នកទៀតដូចពួកគាត់កូនកូនគ្មានភាពកក់ក្តៅ កូនបងបន្ទាប់អាយុ 13 ឆ្នាំដោយសារការផឹកស៊ីរបស់គាត់ធ្វើឲ្យកូនស្រីគាត់ត្រូវមិត្តគាត់រំលោភខូចអនាគតខ្ញុំនឹងផុសវីដេអូបន្តព្រោះថារឿងនេះពិតជាសង្វេគសម្រាប់ក្មេងៗជាពិសេសកូនកូនដែលមានម៉ែពុកមិនចេះស្រឡាញ់ចាពិតជាគួរឲ្យអាណិតមែនក្មេងស្រីត្រូវបានម្ដាយឲ្យចេះផឹកស្រាតាំងពីអាយុ 1 ខួប រហូតដល់ពេលនេះគឺគេញៀនស្រាអត់ស្រាមិនបានឡើយតាំងតែពីតូចមកម្ដាយរបស់គេមិនស្រឡាញ់គេបន្តិចនោះឡើយទុកចោលឲ្យនៅផ្ទះម្នាក់ឯងតាមវាលស្រែទុកឲ្យស្រមោចក្រហមរោមខាំទៀននេះគឺជាជីវិតដ៏លំបាកវេទនាមែនទែនបើមិនស្រឡាញ់គ្នាបង្កើតគ្នាមកធ្វើអ្វីបំផ្លាញអនាគតនិងសុខភាពរបស់គេ ដោយសារការផឹកស៊ីមិត្តភ័ក្ដិរបស់គាត់រំលោភកូនស្រីរបស់ខ្លួនទៀនកាន់តែធ្វើឲ្យគ្នាខូចអនាគតខ្លាំងឃើញហើយមិនអាណិតមិនបានចាហើយតេតតងនឹងពលរដ្ឋនេះដែរក៏សូមបញ្ចប់តែត្រឹមនេះឥឡូវយើងងាកមកតាមដានពលរដ្ឋមួយទៀតដែលតេតតងទៅនឹងញាក់សាញ់តារាចម្រៀងលោកខេមរៈស្រីមុនប្រពន្ធសុប្រៃឡានរ៉រ៉យថ្មី អមជាមួយនឹងសាយយ៉ាងផ្អែមល្ហែមរាជធានីភ្នំពេញជឿជាក់ថាប្រិមិត្តបានស្គាល់ជ្រាបច្បាស់ហើយនៅកំពូលតារាចម្រៀងប្រចាំប្រទេសផ្នែកបុរសលោកខេមរៈសិរីមុនមិនត្រឹមតែជោគជ័យយ៉ាងខ្លាំងក្នុងសិល្បៈនោះទេជីវិតឯកជនរបស់លោកក៏មានសុភមង្គលយ៉ាងគួរឲ្យច្រណែនផងដែរជាមួយនឹងប្រពន្ធដ៏ស្រស់សោភេនិងកូនកូនជាទីស្រឡាញ់ ដោយឡែកតារាចម្រៀងដ៏មានប្រជាប្រិយភាពរូបនេះនៅតែបន្តកាន់បានជាតំណែងកំពូលតារាចម្រៀងប្រុសប្រចាំប្រទេសជាច្រើនឆ្នាំដែលសឹងតែរាល់បទចម្រៀងរបស់លោកគឺផ្ទុះការគាំទ្រខ្លាំងពីសំណាក់ទស្សនិកជនគ្រប់ទិសទីយ៉ាងណាមិញទោះបីជាកំពូលតារាចម្រៀងរូបនេះហាក់បីដូចជាមិនមានញឹកជាខ្លាំងជាមួយនឹងការងារសិល្បៈនិងមុខជំនួញរបស់លោកច្រើនប៉ុន្តែលោកខេមរៈស្រីមុននៅតែបង្ហាញសកម្មភាព ជាឪពុកដ៏គំរូម្នាក់ក្នុងរង្វង់គ្រួសារដ៏កក់ក្ដៅរបស់លោកផងដែរយ៉ាងណាមិញអ្វីដែលគួរឲ្យភ្ញាក់ផ្អើលនោះស្រាប់តែកំពូលតារាចម្រៀងរូបនេះបានបង្ហាញរថយន្តថ្មីម៉ាក់រ៉ូរ៉យដែលតម្លៃរាប់សិបម៉ឺនដុល្លារធ្វើឲ្យមហាជនលាតមាត់សរសើរគ្រប់គ្នាដោយនៅក្នុងនោះបើយោងតាមគណនី Facebook របស់លោកបានបង្ហោះសារថាភរិយាខ្ញុំសួរខ្ញុំថាហេតុអីបានបងចូលចិត្តជិះតែឡានធំៗខ្ពស់ខ្ពស់អញ្ចឹង តើបងចូលចិត្តឡានតូចអន់ខ្ញុំថាមានអីចូលចិត្តតាស្រាប់តែឡានមកដល់មុខផ្ទះតែម្ដងអរគុណភរិយាសំឡាញ់ក្រោយពីឃើញបែបនេះធ្វើឲ្យแฟนៗជាច្រើនបានបង្ហោះសារអបអរជាមួយលោកខេមរៈស្រីមុនដែលទទួលបានរថយន្តយ៉ាងស្រស់ស្អាតពីសំណាក់ភរិយាសំណប់ចិនចាពិតជាគួរឲ្យច្រណែនមែនទែននេះជាសុភមង្គលពិតៗតែម្ដង ភរិយាលោកខេមរៈស្រីមុនជិះរថយន្តស៊េរីទំនើបមួយគ្រឿងនេះស័ក្តិសមខ្លាំងមែនទែនចាហើយតេតតងនឹងព័ត៌មាននេះដែរក៏សូមបញ្ចប់តែត្រឹមនេះសូមចុច Subscribe និងរូបកណ្ដឹងដើម្បីទទួលបានព័ត៌មានថ្មីៗជាបន្តទៀតសូមអរគុណ
សូមគោរពលា